บ่ากบัจกุนครูของខ្ញុំគឺមានឈ្មោះក្រុមមុំតាំងខ្លួនដែលជារូបិយនេះតាំងពីបរមរាណមកដែលវាជាយូរលង់ណាស់ហើយតាំងពីសម័យកូនហើយខ្ញុំឃើញការកុនគ្រូនោះតាំងពីឆ្នាំ20កម្ពុជាតែលោកតាគាត់ថតជាកាសែតចាក់ឲ្យខ្ញុំមើលហើយខ្ញុំក៏ចាប់អារម្មណ៍នឹងការកុនគ្រូនឹងប៉ុន្តែខ្ញុំមកឃើញយកវាមកកុនគ្រូទេតែសារខ្ញុំនៅមានភ័យខ្លាចអញ្ចឹង ដល់ពេលខ្ញុំបានប្រកួតប្រជែងបានជាមួយភ័យប្រកួតខ្ញុំយកការកូនគ្រូនោះមកហ្វឹកហាត់ទៅពេលដែលខ្វះខាតគឺខ្ញុំសួរលោកគ្រូតាដើម្បីគាត់ជួយឲ្យវាសាស្ត្រហើយនឹងប្រាប់ដល់ខ្ញុំឲ្យខ្ញុំកែតម្រូវធ្វើមិនអោយវាសាក់សមជាមួយនឹងការកូនគ្រូរបស់យើងតាំងពីបរមរាណមកកុំឲ្យខុសហើយការកូនគ្រូនេះទីមួយវាពេលដែលខ្ញុំកូនគ្រូទៅគឺខ្ញុំអត់ខ្លាចនឹងការខ្មាស់ហើយធ្វើឲ្យខ្ញុំបាត់នៅការភ័យខ្លាចទៀ
tới thôi tiện tiền tôi sẽ chôn con này.